ឥឡូវជួបអ្នកថ្វាយគង់ អើ វាវាដឹងខ្លួនទេបើវាបានឃើញហើយវាឃើញព័ត៌មានវាដឹងហើយថាមកកបិតហ្នឹងវាដឹងខ្លួនវាវិជាមកហឹងដែរបើថាមកកបិតវាឆ្ងល់ហើយថាមិនក៏កបិតវាមុតដែរហ្នឹងអញ្ចឹងសលៀងកបិតខ្លួនឯងមុតតិចទៅបើបើតាំងចិត្តចឹងហើយ សលៀងកបិតឯងមុតទីមក កបិតឲ្យមុតតិចទៅកបិតហ្នឹង កបិតឯងច្រែស៊ីហ៎ បិទឆែស៊ីហ្នឹងខ្ញុំក៏ឡើងឡើងនេះឡើងឡើងឆែតែចង់ចង់ដឹងថាបីនៅដំបងជួយម៉ែមកសាក់ ហើម ហើម អត់មុតហ្នឹងតាអើមទ្រូផង កប់អត់មុតផងប្រិមត្តហើយបាទមើលអូអត់អីណាឈឺអត់ប្រិមត្តបាទខ្ញុំវាឆ្ងល់កាប់អត់មុត ស្នាមស្នាម ហើយមានធម្មតាកបិតបកាក់8ណានេះនេះ គិតកាក់កាក់វែងបង នេះវាប្រហែលអ្នកទេអូន 2នាក់បង2នាក់ អានេះនិយាយត្រង់អានេះសាក់ស្បែកគង់វិញ មិនខ្សែបងនៅក្លប់ការនៅទៅភ្នំស្រងអញ្ចឹងលោកតាគាត់ឲ្យផ្នាយពីរហើយគាត់ចោះគាត់ដាក់ឋានឲ្យឲ្យកវលអឺពេជ្រអាម៉ាលីហ្នឹងអឺម៉ាលីហ្នឹងគ្រាប់នឹងក្រោយកហ្នឹង បាទ បាទ សាក់ចឹង បងបងសុំមើលទីបានហើយ សុំសុំមើលអាឋាននេះមកអាឋាន អត់ទេយើងចាក់យើងចាក់ចោះពេជ្រ អត់ទេចាំមើលកន្លែងកាប់ទេបងចង់មើលកន្លែង សុំមើលតែកាប់ទេបងចង់មើល បាទបងឯងគិតថាចោលចោលសេរីចាស់ឬមកសេរីថ្មី ក្មេងៗបង មិនក្មេងទេ ខ្ញុំស្រែជេរម៉ែវាដែរវាអត់ព្រមពក ហ្នឹង បាទ នេះបងមិនដឹងថាណៃសហត្ថសបែកគង់ឬមួយក៏អីអាហ្នឹងអាគុំសំយោហ៎ បាទអ្នកជឿនៅតែជឿទេបងតែអ្នកមិនជឿនៅតែអត់ជឿ បង បាទ ជឿបងជឿ ព្រោះអី បាទ អាហ្នឹងសាក់ពីដូនតារបស់យើងមកជេរម្លាយរបស់ដូនតាយើងមកអាហ្នឹងបាទ បាទបាទបាទ នេះសាក់ស្នាមច្រេះហ្មង កុហកឬក៏ដាវ នេះបកាក់បងបកាក់ បកាក់បានវាយម៉ានលើកលើកទៅឯងមើល អត់កុហកអីបងអ្នកនៅឡៃលក់បាយហ្នឹងក៏គេដឹងថាខ្ញុំជិះទៅចេះហើយខ្ញុំបកមកវិញវាដេញមកទៀតហើយខ្ញុំស្រែកទៅចោលចោលទៀតបាទគេនៅហ្នឹងគេធ្វើសាក់សីបាន អាសម័យដេញមកហ្មង បាទហើយវាចងំចាំវាចាំមើលតែអ្នកដាច់បារះបាទអ្នកដាច់បារះមក អូ ខ្ញុំចេញមកចាំស្ងាត់ហ្មងអត់មានឡានមានម៉ូតូផងហ្នឹងស្ងាត់ជ្រាបហ្មងហ្នឹង ទៅពេលដេញដេញដៃមកស្រីទៅមិនខ្លះ តែឲ្យឈប់ឲ្យឈប់ឲ្យឈប់ឲ្យហើយយើងមើលអត់មានមុខឃ្លុបមានអីទេវាអត់ពាក់មុខឃ្លុបទេ ពាក់ទេណា បាទវាអត់ពាក់ទេហើយយើងអ ដល់ ត់បាន ពេលហើយណាធប់ទេ ខ្ញុំអត់ឈប់ទេខ្ញុំនឹកឃើញកន្លែងមើលតាមកញ្ចក់ទៅវាស្ងាត់ទៅ បាទ ស្ងាត់អត់មានឡានមានម៉ូតូខ្ញុំមិនឈប់ខ្ញុំបួងដែរតែបួងវាយើងអាឡង់គេនៅមុខយើង អូ បើយើងបកក្រោយវាខ្លាចវាបកវាធាក់អញ្ចឹងបងបើយើងប្រអងទៅខ្លាចវាអាមុខនឹងវាធាក់អញ្ចឹងយើងក៏បកបួងមកមុខទៅវាលើកដាក់ដាក់បកាក់នឹងកាប់ហើយទៅ អូ មកដល់មុខនេះខ្ញុំជិះទៅដល់មុខនេះវាខ្ញុំបកមកវិញទៀតខ្ញុំបកមកផងមកចូលទៅឡៃធ្វើការផុតហ្មងណាវាដេញមកទៀតវាដេញមកអូអូបកាក់នៅមុខនឹងទៀតបាទ អូអញ្ចឹងពេលត្រឡប់ក្រោយបាត់ដេញឯងមកតមកតទៀត បាទអញ្ចឹងខ្ញុំមានផ្ដាំផ្ញើទេគាត់ថានិយាយទៅមានសុំតំណពរដល់បងបងសមាជិកដែលនៅខណ្ឌហ្នឹងដោយសារអីនៅម្ដុំនេះថាតអ្នកចេញធ្វើការយប់បាទគាត់ចេញធ្វើការយប់អញ្ចឹងខ្ញុំចង់សំណពរថាឲ្យជួយវៃមុខរទៅដើម្បីអីកុំឲ្យភ័យដល់ពួកគាត់ជាពិសេសនារីនារីឬក៏សវិសគ្នាស្រីស្រីដែលចេញទៅធ្វើការពេលយប់មកមើលបើមើលជាក់ស្ដែងទៅផ្លូវនេះស្ងាត់ណាស់ សំណូមពរទៅដល់កម្លាំងសមត្ថកិច្ចសូមមេត្តាបើកការស្រាវជ្រាវជុំវិញពាក់ព័ន្ធនៅក្នុងករណីខាងលើនេះហើយដើម្បីស្វែងរកមុខនៃជនសង្ស័យដែលបានធ្វើសកម្មភាពនៅក្នុងការកាប់ប្លន់ទៅលើបងប្រុសបាទរួមរបួសស្រាលទេហើយក៏ប្លន់ហ្នឹងក៏មិនបានសម្រេចដែរក្រុមចោរនេះថាប្លន់បរាជ័យឯងបងប្អូនចង់ប្រើផលិតផលកូរ៉េសុទ្ធសុទ្ធ100%មិនប៉ះពាល់ដល់សុខភាពគឺផលិតផលក្រុមហ៊ុនម៉ាក់អ៊ីមានទាំងអាហារបំពន់សុខភាពគ្រប់ប្រភេទមានទាំងគ្រឿងសម្អាងប្រភេទលេគ្រប់មុខនិងមានប៊ីចេងម៉ាក់អ៊ីជាប៊ីចេងសុខភាពមានសុវត្ថិភាពដល់អ្នកប្រើប្រាស់អាចដើររកទិញតាមតូបតាមផ្សារ25ខេត្តក្រុងឬអាចរកទិញតាមផេកតំណាងចែកចាយទាំងអស់បានព្រមទាំងតាម Telegram និងផេករបស់ក្រុមហ៊ុនបាទប្រិយមិត្តទស្សនិកជនយើងដោយបរិបម្នាក់ជិះម៉ូតូចេញមកពីធ្វើការក៏ត្រូវបានមាននៅជនសង្ស័យ2នាក់ប្រដាប់ដោយកំបិតប្រកាក់បានធ្វើសកម្មភាពនៅក្នុងការដេញកាប់ទៅលើបរិះខាងលើហ្នឹងដោយដេញតាមហ្នឹងគឺស្រែកឲ្យបរិះខាងលើហ្នឹងឈប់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 បាទហើយបរិះខាងលើហ្នឹងក៏បានព្យាយាមនៅក្នុងការបើកម៉ូតូរត់គេចរួចហើយក៏បានមកផ្ដួលម៉ូតូនៅចំណុចទីតាំងខាងលើនេះប្រិយមិត្តទស្សនិកជនយើងក្រោយពីដួលបាទជនសង្ស័យក៏បានធ្វើការកាប់ទៅលើយុវជនខាងលើហ្នឹងប៉ុន្តែកាប់មិនមុតទេប្រិយមិត្តបាទ ដៃរោមឲ្យកាប់អត់មុន ទៅកាប់កាប់កាប់ទៅលេណាមើលហ្នឹង អូយ កាប់អត់មុតហ្នឹង បាទ មានកាប់អី វាលើកដៃកាប់ហ្មងបងតែគាត់ថាយើងកាប់លើកដៃទៅរងខ្ញុំមិនដឹងថាកបិតវាហ្នឹងច្រេះឬមិនខ្ញុំវាមិនដឹងតែបើមើលតែស្នាមនេះតែស្នាមច្រេះហ្មង កុហកឬក៏ដាវ ក៏នេះបកាក់បងបកាក់ បកាក់បានវាយម៉ានលើកលើកទៅឯងមើល អត់កុហកអីបងអ្នកនៅឡៃលក់បាយហ្នឹងក៏គេដឹងថាខ្ញុំជិះទៅចេះហើយខ្ញុំបកមកវិញវាដេញមកទៀតហើយខ្ញុំស្រែកទៅចោលចោលទៀតបាទគេនៅហ្នឹងគេធ្វើសាក់សីបានព្រោះនៅហ្នឹងគេដឹងដឹងទៀតព្រោះខ្ញុំបកដែរខ្ញុំថាបើវាចាប់ផុតហើយយើងមករត់ចូលទិញបាយគាត់យើងបកឡើងមកវិញមកទៀត ជួយបកមកដៃភាសាទៀត បាទអញ្ចឹងវាបងកុំយកឲ្យបានអញ្ចឹងតែវាវាផងលើកដែរតែលើកមិនរួចបើយើងចាក់សោកបាត់ហើយណាលៀមលៀមខ្ញុំកាច់កយកយកហ្មងណា បាទ វាមានទៅពិបាកណាស់នឹកអានេះវាកាច់យកមកផ្លឹប នេះ មក វាប្រហែលអ្នកដូន 2នាក់បង2នាក់ ពីរអ្នក បាទ ជិះម៉ូតូអីគេ និចពណ៌ខៀវ អញ្ចឹងដេញអនឯងពីនោះមក បាទពីនោះមក ដេញថងមានចំណុចកន្លែងណាមក ពី ឬក៏មិន អត់ដល់ស្តុបទេខ្ញុំចេញពីកន្លែងជាខ្សែខ្ញុំលាក់ហាងគេទេបងមុខនេះតិចទេមុខនេះ អូ តិចទេ ឯងទៅការហាងហ្នឹងឯង បាទមុខនេះតិចទេ បាទ អត់ឯងចេញមកប្រហែលជាប្រហែលម៉ែត្រពីហាងទៅជនសង្ស័យដេញ បាទជា50ម៉ែត្រហ្នឹង 50ម៉ែត្រដេញមកហ្មង បាទបាទវាចងំចាំវាចាំមើលតែអ្នកដាច់បារះបាទអ្នកដាច់បារះមក អូ ខ្ញុំចេញមកចាំស្ងាត់ហ្មងមានឡានមានម៉ូតូផងហ្នឹងស្ងាត់ជ្រាបហ្មងហ្នឹង ទៅពេលដេញដេញអនឯងមកស្រីទៅមិនខ្លះ តែឲ្យឈប់ឲ្យឈប់ឲ្យឈប់ឲ្យហើយយើងមើលអត់មានមុខឃ្លុបមានអីទេវាអត់ពាក់មុខឃ្លុបទេ ពាក់ទេណា បាទ វាពាក់ទេហើយយើងអត់ ដល់ បាន ពេលហើយណាអត់ធប់ទេ ខ្ញុំអត់ឈប់ទេខ្ញុំនឹកឃើញកន្លែងមើលតាមកញ្ចក់ទៅវាស្ងាត់ហ៎ បាទ ស្ងាត់អត់មានឡានមានម៉ូតូខ្ញុំមិនឈប់ខ្ញុំបួងដែរតែបួងវាយើងអាឡង់គេនៅមុខយើង អូ បើយើងបកក្រោយវាខ្លាចវាបកវាធាក់អញ្ចឹងហ៎បង បាទ បើយើងប្រអងទៅខ្លាចវាអាមុខនឹងវាធាក់អញ្ចឹងយើងបកបួងមកមុខទៅវាលើកដាក់ដាក់បកាក់នឹងកាប់ហើយទៅ អូ មកដល់មុខនេះខ្ញុំជិះទៅដល់មុខនេះវាខ្ញុំបកមកវិញទៀតខ្ញុំបកមកបងមកចូលទៅកន្លែងធ្វើការផុតហ្មងណាវាដេញមកទៀត អូយ វាដេញមកអូអូបកាក់នៅមុខនឹងទៀតណា អូអញ្ចឹងបានពេលត្រឡប់ក្រោយបាត់ដេញឯងមកតង់មកតង់ទៀត បាទ ឈោ ដេញមកតង់ទៀតបង បាទហាមហើយកាប់កាប់ចំเลยណា បាទ កាប់ចំเลยណា ដៃដៃបងដៃ អត់អត់មុតទេ អត់ទេ ចូលអាណៃ ក៏វាវាជាចំហៀងខាងនេះបើមើលដៃមិនទីចំហៀងខាងហ្នឹងលើកដៃរង កាប់អត់មុតនេះ អាណៃអាណៃនិយាយត្រង់អាណៃសាក់ស្បែកគង់វិញ អឺមិនតែបងនៅក្លឹបការនៅទៅភ្នំស្រងអញ្ចឹងលោកតាគាត់ឲ្យខ្នាយពីរហើយគាត់ចោះគាត់ដាក់ ដានណា ឋានឲ្យឲ្យកវលអឺពេជ្រអាម៉ាលីហ្នឹងអឺម៉ាលីហ្នឹងមកគ្រាប់នឹងក្រោយកហ្នឹង អូ បាទ សាក់ចឹង បងបងទៅមើលទីបានហើយ សុំសុំមើលអាឋាននេះមកអាឋាន អត់ទេយើងយើងចាក់យើងចាក់អឺចោះពេជ្រ អត់ទេចាំមើលកន្លែងកាប់ទេបងចង់ទៅមើលកន្លែង មើលអាកាប់ទេបងចង់មើលអាឋាន ខាងនេះបង ហូគេហូមានមានមានរូបអីហ៎ អត់ចង់ចង់ដឹងថាបីនៅដំបងជួយ ហើយ ម៉ែមកសាក់ ហើម ហើម អត់មុតហ្នឹង តាអើមធ្លុះផង កាប់អត់មុតផងប្រិមត្តហើយបាទមើលអូអត់អីណាឈឺអត់ប្រិមត្តបាទខ្ញុំវាឆ្ងល់កាប់អត់មុត ស្នាមស្នាមជុំ ហើយមិនធម្មតាក៏បាត់បកាក់8ណានេះណា កាត់ចាក់ចាក់វែងបង តែទាំងអស់ហ្នឹងអាចចេញមកពីកន្លែងធ្វើការបាយមានអីទៅហូបនៅកន្លែងផ្ទះនេះ បាទទុំចេញដែរបង ឥឡូវមើលអញមានអីផ្ដាំផ្ញើដល់អាការចាន់ជនសង្ស័យហ្នឹងឯងយកកបិតយកមកកាប់អនឯងកាប់មិនមុតទៀតអីបាទនេះបងមិនដឹងថាអញសហត្ថសបែកគង់ឬមួយក៏អីអាហ្នឹងអាគុំសមយោហ៎ បាទ បាទ អ្នកអ្នកជឿនៅតែជឿទេបងតែអ្នកមិនជឿនៅតែអត់ជឿ បង បាទ ជឿបងជឿ ព្រោះអី បាទ អាហ្នឹងសាក់ពីចដូនតារបស់យើងមកជេរម្លាយរបស់ដូនតាយើងមកអាហ្នឹងបាទ បាទបាទបាទ អញ្ចឹងខ្ញុំមានផ្ដាំផ្ញើទេគាត់ថា ដាំញ៉ាទៅខ្លាចអីវា យកដាំនិយាយទៅមានសុំតំណពរដល់បងបងសមត្ថកិច្ចដែលនៅខណ្ឌហ្នឹងដោយសារអីនៅម្ដុំនេះសិតតែអ្នកចេញធ្វើការយប់បាទគាត់ចេញធ្វើការយប់អញ្ចឹងខ្ញុំចង់តំណពរថាឲ្យជួយវៃមុខរទៅដើម្បីអីកុំឲ្យភ័យដល់ពួកគាត់ជាពិសេសនារីនារីឬក៏សវិសគ្នាស្រីស្រីដែលចេញទៅធ្វើការពេលយប់មកមើលបើមើលចាក់ស្ដែងទៅផ្លូវនេះស្ងាត់ណាស់ បាទ អញ្ចឹងខ្លាចតែដូចលោកមុនករណីភ្ជុង បាទ បាទបងបងក៏ដឹងដែរដុំនេះពីមុនមានករណីភ្ជុងអញ្ចឹងខ្លាចប្រឡងថ្ងៃក្រោយទៅប៉ះចំអ្នកផ្សេងទៀត ប៉ុន្តែអត់មានគំនុំមានអីទេ អត់ទេផ្ទះខ្ញុំនៅខេត្តក្រានោះ អូប្លន់ច្បាស់ហ្នឹងប្លន់ច្បាស់បើតែប្លន់បានសម្រាប់ បាទផ្ទះនៅខេត្តក្រា បាទឥឡូវឯងមានផ្ដាំផ្ញើដល់កាន់ជនសង្ស័យទាំងអត់ តាមញ៉ាថាសម័យនេះហើយខំប្រឹងធ្វើការធ្វើងារទៅវាខ្ញុំក៏មិនមែនអ្នកអត់ដើរដែរក៏ខ្ញុំក៏ធ្លាប់ពីមុនក៏ធ្លាប់ខូចខលដែរ បាទឥឡូវកែខ្លួន បាទខ្ញុំកែខ្ញុំតាំងខ្ញុំកែ បាទ ខ្លួន មិនថាមិនកែខ្លួនទេថាគុកតែងតែបើទ្វារស្វាគមន៍ជានិច្ច ហ្នឹងហើយស្វាគមន៍យើងជានិច្ចទេគុក បាទមិនថាអ្នកឯងខ្លាំងប៉ុណ្ណាទេបាទថាខ្លាំងស្បែកដាច់ ខ្លាចស្បែកគង់ ខ្លាចស្បែកគង់ ឥឡូវឥឡូវជួបអ្នកស្បែកគង់ ឥឡូវជួបអ្នកស្បែកគង់ អើ វាវាដឹងខ្លួនទេបើវាបានឃើញហើយវាឃើញព័ត៌មានវាដឹងហើយថាមកកបិតហ្នឹងវាដឹងខ្លួនវាយាមកហឹងដែរបើថាមកកបិតវាឆ្ងល់ហើយថាមិនក៏កបិតវាមុតដែរហ្នឹង បាទ អញ្ចឹងចលៀងកបិតខ្លួនឯងមុតតិចទៅបើបើតាំងចិត្តចឹងហើយ លឺលឺ លឺលឺ អាលឺលឺអាសលៀកកបិតឯមុតទីមក កបិតឲ្យមុតតិចទៅកបិតហ្នឹងបាទ បិតឯឆែស៊ី បិទឆែស៊ីហ្នឹងកាប់ឡើងឡើងនេះឡើងឡើងឆែអូនឯងគិតថាចោលចោលសេរីចាស់ឬមកសេរីថ្មី ក្មេងៗបង មិនក្មេងទេ ខ្ញុំស្រែកជេរម៉ែវាដែរវាប្រំពង ហ្នឹង បាទអត់ទេវា យើងខឹងវិញនេះ ដឹងវាវាអត់ដឹងថាវា ទេបើបើសិនជាពីរស្មើនឹងអាចណា បាទនេះមានកញ្ចាយមកយើងយើងធ្លាប់ដើរដែរតែគាត់ថានេះយើងការពារខ្លួនយើងយើងអត់តែប្រព្រឹត្តខុសដូចពីមុន ហ្នឹងហើយ បាទ ហ្នឹងហើយ នេះគាត់យើងការពារខ្លួនយើងទៅ បាទ OK ហ្នឹងហើយបាទបាទ OK អរគុណច្រើន អរគុណអរគុណច្រើនអូនបាទបាទជនសង្ស័យដែលជាចោរបាទបានធ្វើសកម្មភាពនៅក្នុងការយកកំបិតយកយកកំបិតអាបកៈអាដែកយ៉ាងច្រេះចាប់បាទយកមកកាប់ឲ្យចំបរោះអាខាងលើនេះបាទប៉ុន្តែកាប់មិនមុតទេដោយសារតែគាត់ធ្លាប់អីមានអីខ្នាយមានអីមិនបាទហើយមានអីមិនគាត់ទេប្រិមត្តទូទាំងជនយើងបាទអញ្ចឹងគឺអាគមសមអាយុបាទបងប្អូនណាមិនជឿខ្ញុំអត់ដឹងទេប៉ុន្តែសម្រាប់ខ្ញុំខ្ញុំជឿប៉ុន្តែមិនមែនជឿរហូតដល់ថាងប់ងល់ណាយើងជឿដោយបញ្ញា អាប្រិមត្តទូទាំងជនយើងបាទហើយបានទៅធ្វើសកម្មភាពនៅក្នុងការហើយជីកដេញតាមគាត់បាទតបពេលដែលគាត់កំពុងតែចេញមកពីធ្វើការហ្នឹងជីមកហត់ប្រហែលជា50ម៉ែត្រជនសង្ស័យខាងលើហ្នឹងបានជីមកដេញហើយស្អីថាឈប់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 ហើយអាណាទៅភ្លើឈប់បាទបើកបិតនៅដៃនេះបាទគ្នាក៏ជីមកបាទក៏ឲ្យផ្ដួលម៉ូតូផ្ដួលម៉ូតូឲ្យរត់ហើយបញ្ញាប់បញ្ញាប់បាទរត់ដុំថ្មដើម្បីគប់ជនសង្ស័យខាងលើហ្នឹងវិញបាទក្រោយគឺគប់ហើយបកម៉ូតូមករត់ដេញគ្នាម្ដងទៀតម្ដងទៀតប្រិមត្តទូទាំងជនយើងបាទអញ្ចឹងក្រោយពីធ្វើសកម្មភាពមិនបានសម្រេចជនសង្ស័យខាងលើហ្នឹងគឺបានជិះម៉ូតូបកបាទអាបុកទៅអាផ្លូវអានេះអាស្តុបទួប្រូអាប្រិមិត្តទូទាំងជនយើងរត់គេខ្លួនបាត់ស្រមោលតែម្ដងប្រិមិត្តបាទឥឡូវនេះគឺឯសំណុំពរទៅដល់កម្លាំងសមត្ថកិច្ចសូមមេត្តាបើកការស្រាវជ្រាវជុំវិញពាក់ព័ន្ធនៅក្នុងករណីខាងលើនេះហើយដើម្បីស្វែងរកមុខនៃជនសង្ស័យដែលបានធ្វើសកម្មភាពនៅក្នុងការកាប់ប្លន់ទៅលើបងប្រុសបាទរួមរបួសស្រាលទេបាទហើយក៏ប្លន់ហ្នឹងក៏មិនបានសម្រេចដែរបាទក្រុមចោរនេះថាប្លន់បរាជ័យឯងប្រិមិត្តបាទឥឡូវនេះ